មេឆានមកវិញបងប្អូនមកលើនេះកាចមែនតើមកមិនប្រកួតមុនបើចាញ់ជាប់គ្នាមកលើនេះខឹងមកដល់ដាក់យកដាក់យកបើគោះជួងមិនទាន់ទេបាទអញ្ចឹងមេឆានកំពុងតែបន្តកំណត់ត្រាបាទធ្វើបានល្អវិញហើយបងប្អូនទាំងស្នាមរបស់គ្នាបងកុំហោះស្នេហ៍មកជួយតាមគោលការណ៍របស់